your flag. Throw you ball? Bye.
ដល់ដល់ខ្លួនផងស្រាប់តែគេបែកខ្នងលែងមកអស់ប្រកបតែនំរេះតែបងខំឲ្យទៅកូនមួយខំមកមិនញ៉ាំបាច់ទេអូណាខំមកអីណាស់ទេណែប្រលឹមណែប្រលឹមកុំបោកខ្លឹមពីស្អីមិនមែនណាលែងទេកុំប្របងលែងស្រីជឿចំណាចំណៃបងជុំនំទេថ្លៃខំទាំងយកទាំងថ្ងៃតាតាបីបីគឺខំតាបីតែថ្ងៃមួយទីនេះណែជិះជិះបិទមួយវងណែប្រលឹមណែប្រលឹមរីកក៏ខឹងណែអពុយផងស្រាប់តែគេបែកខ្លួនលែងមកអោបត្រកូនចៃនំដេកតែបងខំអីនៅលោកឬមួយខំបងមិនញ៉ាំបាយទេអូណាខំខំហើយដែរស្រីណែប្រលឹងណែប្រលឹងកុំបងខំពីស្រីមិនមែនតែលេងទេកុំថាបងមិនស្រីជាចូលណាចូលណៃបងជុំនំទៅថ្លៃខំ
sân chia ba đường ca đò này, lúc mắt sân chia ba đường ca.